បងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពនៃការថតវីដេអូក្នុងថ្ងៃទី6 ខែ 6 ឆ្នាំ 2025 ចា៎អញ្ចឹងដូចបងមួយចំនួនដែលគាត់អត់ទាន់ទុកចិត្តកសិដ្ឋានរបស់ខ្ញុំខ្លាចវេលុយហើយអត់បានអវ៉ាន់បងប្អូនអាចបន្តការតាមដានរហូតដល់បងប្អូនទុកចិត្តចាំវេលុយមកហើយខាងខ្ញុំរៀបអវ៉ាន់ជូនហើយមានបងជាច្រើនដែលគាត់បានលើកឡើងថាទូទៅអីវ៉ាន់ដកដៃបានគេយកលុយតាមវរៈបុណ្យធម្មណាបងប្អូនតាមការពិតខ្ញុំចង់បានណាស់បងប្អូនការផ្ញើលុយតាមវរៈបុណ្យធម្មខ្ញុំលក់បានច្រើនដោយសារគេយើងអាចផ្ញើតាមបុណ្យធម្មប៉ុន្តែដោយសារតែខាងប្អូនអ្នកស្រុកស្ទងចាខេត្តកំពង់ធំគេហៅថាអ្នកនៅតាមបណ្ដាខេត្តណាវរៈបុណ្យធម្មអត់ប្រមូលលុយឲ្យទេអញ្ចឹងបងទាំងអស់គ្នាដែលចង់ទិញអីវ៉ាន់ខាងប្អូនជួយសម្រួលចាវេលុយមកបងប្អូនធានាជូនបងប្អូន 100% មិនឲ្យបាត់បង់លុយបងប្អូនមកកាក់មកសេនេះចាគឺដាក់អវ៉ាន់ជូនបងប្អូននៅពេលដែលបងប្អូនវេលុយមកគឺមានអីវ៉ាន់ទៅពិតប្រកបមែនចាដោយសារអីគេវរៈបុណ្យធម្មឬក៏ក្រុមហ៊ុនដឹកជញ្ជូននៅខាងប្អូននេះគាត់អត់សហការក្នុងការប្រមូលលុយឲ្យប្អូនអញ្ចឹងប្អូនត្រូវសុំលុយភ្ញៀវមុនដើម្បីរៀបចំអីវ៉ាន់ចាហេតុអីបានយើងត្រូវយកលុយមុនចាទី1ខាងខ្ញុំពិបាកនៅក្នុងការគ្រប់គ្រងសាច់ប្រាក់នៅពេលដែលយើងលក់មួយថ្ងៃគឺមានចំនួនភ្ញៀវច្រើនចាបងប្អូនមើលណាមានចំនួនភ្ញៀវច្រើនការងាររបស់យើងច្រើនធ្វើរាល់ថ្ងៃចាអញ្ចឹងធ្វើឲ្យអត់មានពេលវេលាក្នុងការតាមយកលុយពីភ្ញៀវទេខ្ញុំឧទាហរណ៍ជាក់ស្ដែងក្នុងមួយថ្ងៃមានភ្ញៀវមកទិញ20នាក់ចាអញ្ចឹងមកក្នុង20នាក់ហ្នឹងចាគាត់វេលុយមកភ្លាមក្នុងថ្ងៃដែលគាត់បានអីវ៉ាន់អានឹងអត់បញ្ហាទេប៉ុន្តែបើសិនជាគាត់យឺតយ៉ាវជួនកាលបងប្អូនខ្លះរវល់ទៅ2 3ថ្ងៃបានវេលុយឲ្យអញ្ចឹងស្អែកឡើងខាងស្អែកឡើងបង20ឡើងទៅជា40ឡើងទៅជា60ចាអញ្ចឹងកាលណាដែលរហូតដល់មួយសប្តាហ៍ហើយបើបងប្អូនគាត់អត់ទាន់វេលុយមកឲ្យអ្នកលក់ទៀតចានៅពេលដែលគាត់បានអីវ៉ាន់ណាគឺអ្នកលក់ពិបាកក្នុងការបើកបញ្ជីទៅមកដើម្បីរាវរោនេះអត់ទាន់បើកលុយឲ្យនឹងឯងអញ្ចឹងអ្នកលក់ពិបាកខ្លាំងហត់នឿយក្នុងការតាមយកលុយពីភ្ញៀវចាព្រោះបងប្អូនលក់រយៈពេល6ឆ្នាំហើយឆ្លងកាត់អស់ហើយអាបញ្ហាអស់ហ្នឹងអញ្ចឹងបាននៅក្នុងឆ្នាំថ្មីបន្ទាប់ហ្នឹងគឺបងប្អូនសុំលុយភ្ញៀវមុនដើម្បីដាក់អវ៉ាន់ជូនបងប្អូនទាំងអស់គ្នាចាហើយបើបងប្អូនអត់ទាន់ទុកចិត្តដោយបងប្អូននិយាយតែតាមដានសកម្មភាពរាល់ថ្ងៃដែលបងប្អូនតែងតែបង្ហោះចូលនិយាយថ្ងៃខែជូនបងប្អូនរាល់ថ្ងៃសកម្មភាពពិតប្រាកដចាបងប្អូនមើលហើយមើលទៀតរៀងរាល់ថ្ងៃបងប្អូនទុកចិត្តថ្ងៃណាក៏មកទិញថ្ងៃនោះខាងបងប្អូននឹងរៀបអីវ៉ាន់ជូនបងទាំងអស់គ្នាចាដោយសារអីគេបងប្អូនដឹងហើយថាកាលណាដែលយើងនេះមកបេទៀតបងណា50គីឡូចាអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាទិញគឺខ្ញុំធានាជូនបងប្អូនគឺមានអីវ៉ាន់ដាក់ជូនបងប្អូនទាំងអស់គ្នាចាយឺតយ៉ាវយ៉ាងយូរមួយថ្ងៃចាតែបើសិនជាបងប្អូនទាំងអស់គ្នាលើសពីមួយថ្ងៃអត់ឃើញអីវ៉ាន់ទេអាចនឹងមានករណីផ្លេចភ្លាំងអញ្ចឹងបងប្អូនជួយឆាតសួរនាំអ្នកលក់ចាដើម្បីឆាប់ដឹងព័ត៌មានជូនកាលទៅផ្លេចតម្លាក់បងឲ្យអ្នករៀបចំអញ្ចឹងក៏អត់បានចេញអីវ៉ាន់ទៅចាអញ្ចឹងបងប្អូនអរគ្នាវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេចាអរគុណច្រើនបាយបាយ